listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bì tiệp xáy vệt chiu a zì sè ray. Nǐ chi càm bì tiệp xáy rụ bò vệt chiu a zì sè ray chia phía xa Khmer. Vệt chiu a zì sè ray sôm sva cùm lục nè niêng tèng ơ. Pi rát thê ni Washington, nay sa harat Amrit. សួស្តីលោកអ្នកនាងកញ្ញាជាទីមេត្រីពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទតាំងសារដាសូមស្វាគមន៍លោកអ្នកស្ដាប់ទាំងអស់ខ្ញុំបាទយុនសមៀនក៏សូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃពុធ5រោចខែមិថុនាឆ្នាំម្សាញ់បញ្ញសៈពុទ្ធសករាជ2005រយហាសប្រាំពីរត្រូវនៅថ្ងៃទី15ខែកុម្ភៈគ្រិស្តសករាជ2014ជាដំបូងនេះសូមអញ្ជើញលោកអ្នកន
คณะประจวบชนาวปียุลพรมบังการยุนกากายตุ่มรุ่งกาบอชนาวปูรวดเนศกสมบูรณ์หากกระเจ้าปลุยบารมปิกาการล้างอำปือเจ้ารกรรมกสิกรในแคดเปรเวนจอดมันเตรตามพรมแดนขมายเวียดนามทาประพฤติอำปือปูรลุยสลากใดขมายกระห้องแต่งตั้งสหมิตรวีอันตรายชิดสำหรับการในโซนโซนบุ้นรวมนังความดำเนินสำคัญมุ่ยจำนวนเตียนជាបន្តទៅទៀតនេះខ្ញុំបាទយុនសាមៀនសូមជូនព័ត៌មានពិស្ដាគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិកាលពីថ្ងៃអង្គារទី18ខែកុម្ភៈបានឯកភាពគ្នាលើ3ចំណុចសំខាន់សម្ដៅធ្វើកំណែទម្រង់ការបោះឆ្នោតនៅកម្ពុជាសេចក្តីប្រកាសរួមពីលទ្ធផលនៃកិច្ចប្រជុំរយៈពេល2ម៉ោងចុះហត្ថលេខាដោយតំណាងគណៈបកប្រជាជនកម្ពុជាលោកព្រំសខានិងតំណាងគណៈបកសង្គ្រោះជាតិលោកសុនឆៃបង្ហាញថាកិច្ចប្រជុំនោះបានស្នើបង្កើតគណៈកម្មការចម្រុះដោយមានសមាជិកស្មើគ្នាមកពីគណៈបកដែលមានអាសនៈក្នុងរដ្ឋសភាដើម្បីសិក្សានិងរៀបចំក្របខ័ណ្ឌកំណែទម្រង់ការបោះឆ្នោតនាពេលខាងមុខសម្ដៅធានាឲ្យការបោះឆ្នោតប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌កិច្ចប្រជុំក៏បានសម្រេចឲ្យគណៈកម្មការចម្រុះត្រូវរៀបចំសិក្ខាសាលាជាតិមួយដើម្បីទទួលយកយោបល់និងអនុសាសន៍ពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិដៃគូអភិវឌ្ឍន៍គណៈបកនយោបាយសង្គមស៊ីវិលនិងពលរដ្ឋតាមរយៈវេទិកាសាធារណៈដើម្បីរៀបចំក្របខ័ណ្ឌកំណែទម្រង់ការបោះឆ្នោតមន្ត្រីគណៈបកទាំងពីរក៏សម្រេចត្រូវបង្កលក្ខណៈឲ្យមានការគ្រប់គ្រងបច្ចេកទេសនិងហិរញ្ញវត្ថុពីដៃគូអភិវឌ្ឍន៍និងអង្គការជាតិនិងអន្តរជាតិនានាសេចក្តីថ្លែងការណ៍រួមបញ្ជាក់ថាក្រុមការងារគណៈបកទាំងពីរនឹងរាយការណ៍អំពីលទ្ធផលនៃកិច្ចប្រជុំនេះទៅថ្នាក់ដឹកនាំគណៈបករៀងៗខ្លួនដើម្បីឈានរកចំណុចកំពូលរវាងគណៈបកទាំងពីរលោកនាងជាទីមេត្រីប្រជាពលរដ្ឋរស់នៅខុំរលួសមានជ័យស្រុកសម្បូរខេត្តក្រចេះអាងថាសកម្មភាពលួចទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋកំពុងកើតឡើងយ៉ាងច្រើនបណ្ដាលឲ្យប៉ះពាល់ដល់សវត្ថិភាពនិងការរស់នៅរបស់ប្រជាពលរដ្ឋអំពើចោរកម្មនេះបានគំរាមកំហែងដល់គោលនយោបាយភូមិឃុំមានសវត្ថិភាពរបស់រាជរដ្ឋាភិបាលដែលបានដាក់ឲ្យអាជ្ញាធរមូលដ្ឋានគ្រប់ភូមិឃុំស្រុកខណ្ឌក្រុងរាជធានីអនុវត្តដើម្បីការពារសវត្ថិភាពសន្តិសុខនិងសណ្ដាប់ធ្នាប់ជូនពលរដ្ឋនៅតាមមូលដ្ឋានលោករដ្ឋាវិសារីកាប្រជាពលរដ្ឋរស់នៅឃុំរស់មានជ័យនៅថ្ងៃអង្គារទី18ខែកុម្ភៈអំពីនីវសំឲ្យអាជ្ញាធរខេត្តក្រចេះចាត់វិធានការបង្ក្រាបចោរលួចទ្រព្យសម្បត្តិប្រជាពលរដ្ឋដែលកំពុងកើតមានច្រើននៅមូលដ្ឋាននេះប្រជាពលរដ្ឋសមណៅបញ្ចេញឈ្មោះរៀបរាប់ថាក្នុងខែមករាកន្លងទៅនេះយ៉ាងហោចណាស់មានអំពើចោរកម្ម10ករណីហើយចាប់ពីដើមខែកុម្ភៈរហូតបច្ចុប្បន្នអំពើចោរកម្មកើតមានជាបន្តបន្ទាប់ដូចជាលួចគោក្របីម៉ូតូចានឆ្នាំងស្រូវអង្គររបស់ប្រជាពលរដ្ឋជាដើមប្រជាពលរដ្ឋដដែលអះអាងថានៅមូលដ្ឋានមានសមត្ថកិច្ចនគរបាលប៉ុស្តិ៍និងកងសន្តិសុខភូមិបង្កើតឡើងតាមគោលនយោបាយភូមិឃុំមានសុវត្ថិភាពប៉ុន្តែសកម្មភាពចោរកម្មនៅតែបន្តកើតមានបង្កការរំខានដល់សុវត្ថិភាពរស់នៅរបស់ប្រជាពលរដ្ឋមានកង្វល់សមត្ថកិច្ចខ្លះដល់វាគ្រប់គ្រងបានល្មើសបើមិនជួយទីប្រជាពលរដ្ឋនៅលួងនឹងបបាក់មែនតើឡើយវាចេះតែឆាយទៅឆាយទៅរត់ទៅលើទៅមិនទីឃើញអាជ្ញាធរឃើញគាត់មិនទៅវិញចិត្តស្មានរបស់អត្រាជឿក៏អត់បានប្រជាពលរដ្ឋឃុំរលួសកាត់សម្គាល់ដែរថាភូមិរលួសនិងភូមិបាក់កែគឺជាចំណុចដែលមានអំពើចោរកម្មបង្កការលំបាកនិងបង្កការព្រួយបារម្ភដល់ពលរដ្ឋច្រើនជាងគេនៅក្នុងឃុំនេះ
មេឃុំរលួសលោកអ៊ូកំអៀទទួលស្គាល់ថាអង្គើចៅរកម្មពិតជាកើតមានខ្លះនៅមូលដ្ឋាននេះក៏ប៉ុន្តែលោកក៏សម្គាល់ថាមុខសញ្ញាចៅលួចទាំងនោះគឺជាប្រជាពលរដ្ឋរស់នៅមូលដ្ឋាននេះលោកអះអាងថាសមត្ថកិច្ចប៉ូលីសនិងអាជ្ញាធរឃុំបានប្រឹងប្រែងទប់ស្កាត់ករណីនេះជាប្រចាំក៏ប៉ុន្តែប្រជាពលរដ្ឋខ្លួនឯងក៏មានចំណុចខ្វះខាតខ្វះការប្រុងប្រយ័ត្នដូចគ្នាទើបបណ្ដាលឲ្យក្រុមចៅធ្វើសកម្មភាពបានង
miền xe để xa con tha xây tại cô có bấy cái đơ sai khi bắt đê như tôi thơ dương dừa mình tôi cho tình bạn trọng và bắt bởi dương á. ឃុំរលួជាតំបន់រស់នៅរបស់ជនជាតិដើមភាគតិចមិលអាជ្ញាធរឃុំរលួឲ្យដឹងថាជាទម្លាប់របស់ប្រជាពលរដ្ឋតំបន់នេះចិញ្ចឹមគោក្របីច្រើនហើយលែងឲ្យដើរស៊ីស្មៅតាមចិត្តចំណែកសម្ភារៈប្រើប្រាស់ដូចជាកង់ម៉ូតូចានឆ្នាំងស្រូវអង្ករប្រជាពលរដ្ឋមិនបានយកចិត្តទុកដាក់ប្រុងប្រយ័ត្នថែរក្សាគ្រប់គ្រងគុតមុតឡើយ អធិការប៉ូលីសស្រុកសំបូរលោកប៊ុនឈឿនទទួលស្គាល់ថាអំពើចោរកម្មកើតមានខ្លះៗប៉ុន្តែមិនមែនកើតច្រើនមិនអាចបង្ក្រាបបាននោះទេលោកបន្តថាសមត្ថកិច្ចប៉ូលីសកំពុងពង្រឹងកិច្ចសហការរវាងប៉ូលីសអាជ្ញាធរភូមិឃុំនិងកងសន្តិសុខភូមិដើម្បីទប់ស្កាត់មិនឲ្យកើតមានអំពើចោរកម្មក្នុងភូមិបានទៀតឡើយ ដែលតាមរយៈមានជាប្រចាំហ្នឹងខ្ញុំទទួលបាយការចាំថ្ងៃដូចវាមិនចឹងទេតែមានតិចតួចណាបងខ្ញុំតាមដានបន្តទៀតដូចគ្នានេះដែរស្នងការប៉ូលីសខេត្តក្រចេះលោកជួងសិង្ហមានប្រសាសន៍បញ្ជាក់ថាអាជ្ញាធរពាក់ព័ន្ធបានផ្សព្វផ្សាយជូនប្រជាពលរដ្ឋពីគោលនយោបាយភូមិឃុំមានសុវត្ថិភាពតាមរយៈវេទិកាសាធារណៈឲ្យប្រជាពលរដ្ឋចូលរួមបង្កើនការប្រុងប្រយ័ត្ននិងថែរក្សាទ្រព្យសម្បត្តិរបស់ខ្លួនរួមទាំងដាក់វិន័យ
ការបរិការមកយើងតាតុភិបជាក់ស្ដែងគឺវិញអញ្ចឹងហ្នឹងហើយឃើញមួយផងនឹងដែលយើងគូកងខាតើសុភិបការសន្តិសុខស្ដាប់ស្ងប់ត្រូវបានពង្រឹងឬក៏យើងយកតាមរបៀបមួយទេដែលគាត់មិនត្រូវបានហែតតគួរគាត់ផងក៏ប្រឡែងចោលតែទិនករណីនេះដែរមន្ត្រីក្រមមើលធីមនោះសមាគមអាចហុកខាតក៏ចេះលោកស្រីធីមនារីមក៏សង្កល់ថាគោលនយោបាយភូមិឃុំមានសុវត្ថិភាពត្រូវបានផ្សព្វផ្សាយគ្រប់មូលដ្ឋានហើយប៉ុន្តែប្រសិទ្ធភាពនៃការអនុវត្តគោល
វិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរីលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីតើសហព័ន្ធសហជីពនិងសមាគមធំៗដែលកំពុងអំពាវនាវឲ្យកម្មករនៅទូទាំងប្រទេសចូលរួមធ្វើមហាប្រកួតកម្មនៅខែមីនាខាងមុខនោះអាចនឹងធ្វើទៅរួចដែរឬទេលោកអ្នកនាងបានស្ដាប់សេចក្តីរាយការណ៍អំពីបញ្ហានេះនៅក្រោយព័ត៌មានប្រចាំថ្ងៃនេះពេលបន្តិចទៀតប្រជាកសិករនៅស្រុកកំពង់ប្របែកខេត្តព្រៃវែងចោទប្រកាន់មន្ត្រីខ្មែរនៅតាមជាយដែនកម្ពុជាវៀតណាមថាបានដាក់កងត្រូលយកលុយពីឈ្មួញវៀតណាមដែលដើរប្រមូលទិញស្រូវបណ្ដាលឲ្យជនជាតិវៀតណាមទម្លាក់តម្លៃស្រូវរបស់ពលរដ្ឋខ្មែរលោកហុំចម្រើនមានសេចក្តីរាយការណ៍ប្រជាកសិករអំពាវនាវសូមឲ្យអាជ្ញាធរពាក់ព័ន្ធចាត់វិធានការទប់ស្កាត់បញ្ឈប់សកម្មភាពដាក់កងត្រូលយកលុយពីទូកឈ្មួញទិញស្រូវរបស់ជនជាតិវៀតណាមដែលធ្វើដំណើរដឹកស្រូវរបស់ប្រជាពលរដ្ឋនៅតាមដងស្ទឹងកំពង់ត្របែកខេត្តព្រៃវែងបន្តទៀតប្រជាកសិករម្នាក់ព្រោះនៅភូមិដង្កៀបក្តាមឃុំពីមបន្ទាស្រុកកំពង់ត្របែកលោកផុនឌឿនថ្លែងបញ្ជាក់នៅថ្ងៃទី18កុម្ភៈថាអាជ្ញាធរចម្រុះប្រចាំការនៅជាយដែនកម្ពុជាវៀតណាមរួមមានប៉ូលីសអន្តោប្រវេសន៍មន្ត្រីគយពេទ្យសាក់និងមន្ត្រីយោធាជាដើមដាក់កងត្រូលយកលុយពីទូកឈ្មួញទិញស្រូវរបស់ជនជាតិវៀតណាមច្រើនពេកធ្វើឲ្យឈ្មួញបន្ថោកតម្លៃស្រូវរបស់ប្រជាពលរដ្ឋដើម្បីទុកប្រាក់មួយចំនួនយកទៅបង់ឲ្យក្រុមកងត្រូលខុសច្បាប់ទាំងនោះហើយសប្តាហ៍ថ្ងៃតម្លៃស្រូវប្រាំងប្រភេទ IR ដែលឈ្មួញជនជាតិវៀតណាមចោះប្រមូលទិញពីប្រជាកសិករប្រមាណ850រៀលក្នុង1គីឡូក្រាមស្រូវលោកផុនឌឿនថ្លែងបន្តថាតម្លៃស្រូវអាចឡើងដល់1000រៀលក្នុង1គីឡូក្រាមប្រសិនបើអាជ្ញាធរប្រចាំការច្រកចេញចូលមិនគៀបសង្កត់យកលុយពីឈ្មួញទិញស្រូវជនជាតិវៀតណាមនោះទុកធំយកច្រើនយ៉ាងហ្នឹងគេទៅទុកដោយកតាមទុកដោយទៅហ្នឹងហើយដល់អញ្ចឹងទៅកាលណាយើងជួនកោវៀតណាមវាលៀនដាក់ណាស់ដាក់តែខ្មែរតែបើសិនជារៀងរដ្ឋាភិបាលគាត់ជិតឃើញថាបើច្រកឲ្យគ្នាចេញមួយខែពីរខែនោះត្រូវយកខំទិញពីរខែនោះល្អទៅហើយត្រូវស្រុកខ្មែរនោះវាមានតម្លៃទៅកណាបថយពធូពួនទៅវៀតណាមទិញថ្លៃទៅខ្ញុំជាវិជារិះអ្នកធ្វើស្រែហ្នឹងក៏ខ្ញុំមានតម្លៃទៅខ្ញុំធ្វើបានកណាយើងធ្វើតម្លៃបានទៅសូម្បីតែអ្នករត់ទៅប្រទេសថៃពុះមកទៅនៅគុំទៀមទៀនអ្នករត់ទៅប្រទេសពេងរាប់រយអ្នកហើយវាជិតនឹងស្មើនឹងមួយខាងចង់មួយខាងឃុំដល់អ្នករត់ទៅ
ស្រដៀងគ្នានេះដែរប្រជាកសិករនៅឃុំកំពង់ត្របែកម្នាក់ទៀតលោកប៉ែនសំអូនថ្លែងបញ្ជាក់ថាអាជ្ញាធរយកលុយពីទូកឈ្មួញទិញស្រូវជនជាតិវៀតណាមដឹកឆ្លងកាត់តាមដងស្ទឹងកំពង់ត្របែកបើទូកដឹកស្រូវចំនួន30តោនក្នុងមួយជើងត្រូវបង់ទៅឲ្យអាជ្ញាធរខ្មែរប្រមាណ250ដុល្លារអាមេរិក ហើយទុកឈ្មោះដឹកស្រូវរបស់ជនជាតិវៀតណាមដឹកឆ្លងកាត់នៅតំបន់នោះប្រមាណពី10ទៅ15គ្រឿងក្នុងមួយថ្ងៃលោកប៉ែនសំអូនបញ្ជាក់ថាការធ្វើដូចនេះនាំឲ្យតម្លៃស្រូវរបស់ប្រជាពលរដ្ឋធ្លាក់ចុះបញ្ហានេះបានប៉ះពាល់ដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋយ៉ាងខ្លាំងប្រជាកសិករខ្លះគ្មានប្រាក់បង់ថ្លៃចម្ពាក់គេដោយសារខ្ចីបុលយកទៅធ្វើស្រែក៏បានរត់ចោលស្រុកទៅធ្វើការនៅក្រៅប្រទេស គេត្អូនប្រាំចឹងបងអ្នកទិញគេថាគេអត់ហ៊ានទិញថ្លៃព្រោះគាត់មានថ្លៃអស់ច្រើនចឹងហ៎បើចឹងគាត់អត់ហ៊ានទិញហើយគាត់មានខ្ញុំអ្នកធ្វើស្រូវហ្នឹងព្រោះតម្លៃប៉ុណ្ណឹងវាអាចរែងប៉ះពាល់ដូចថាយើងអត់មានចំណេញហើយយើងអត់មានរកស៊ីអីក្រៅប៉ុណ្ណឹងផងប្រជាពលរដ្ឋនៅរែងនឹងភូមិហ្នឹងបងខ្ញុំនឹងគេហ្នឹងអត់មានតាមមុខលម្អតាស្រូវតាមមុខហើយក្រៅប៉ុណ្ណឹងចាំអីអាចបានផង វិទ្យុអាស៊ីសេរីពុំទាន់អាចទាក់ទងមន្ត្រីគយពេទ្យសាស្ត្រមន្ត្រីយោធានិងប៉ូលីសអន្តោប្រវេសន៍ប្រចាំការនៅច្រកពាមបន្ទាដើម្បីសុំការបញ្យល់ជុំវិញបញ្ហានេះបានទេនៅថ្ងៃទី15កុម្ភៈឆ្នាំ2019ប៉ុន្តែអភិបាលស្រុកកំពង់ត្របែកលោកច័ន្ទរ៉ាន់មានប្រសាសន៍បញ្ជាក់ថាលោកពុំទាន់ទទួលបានព័ត៌មានពាក់ព័ន្ធនឹងបញ្ហាអាជ្ញាធរប្រចាំការនៅជាដែនដាក់គ្រប់គ្រងទៅលុយពីទូកឈ្មួញទិញស្រូវរបស់
khai mùi mà đặc tạm tức là lấy đi lên tức là nhân tục á học trái á hai giờ sau việc chuyên là cho cùng ai này đúng thế chả mời nhưng thuộc đập đấy rồi bị lơ tức là miên đấy là nên trái cho bị lơ tới học trái á đại dạng ná prochiopurat ở đằng thà ở nhà thuốc prochiam ca nơi đầm bòn chị đáy nơi chó piêm bẩn tìa sọc cầm buông trộm bái tại thuốc sạc cam và phiếp kiếp dọc lùi bị chung mùi tình sâu rồi bọc chuẩn chìa Việt Nam chìa prochiam chìa bị xét khăn ông rồi đầu chỗ cắt rồi bọc prochia cả sĩ có khám ái nơi đầm bòn nụ tại mặt đòn cứ nơi chân lọc bị khai thân út đó đam khai mịn nìa khăn ông hôm chấm rán bất chúc ACC rây rây ca bị khai bây về លោកនាងជាទីមេត្រីប្រជាពលរដ្ឋនិងអាជ្ញាធរឃុំរវៀងខេត្តតាកែវអូនពីឈ្មោះរកស៊ីដឹកសម្ភារៈសំណង់ពីប្រទេសវៀតណាមកាត់តាមផ្លូវលំក្នុងឃុំនោះធ្វើឲ្យទលីហុយខ្លាំងនៅខែប្រាំងនិងសំឡេងរថយន្តទាំងថ្ងៃទាំងយប់រំខានដល់ការរស់នៅនិងប៉ះពាល់សុខភាពអ្នកស្រីអុកសាវរីរីកា ប្រជាពលរដ្ឋនៅអាជ្ញាធរឃុំរវៀងស្រុកសំរោងខេត្តតាកែវក្រុងបាត់ផ្លូវលំមួយកន្លែងពីខាងជើងវត្តប្រាសាទនាងខ្មៅទៅភ្នំជីសូព្រោះអ្នកបើកបរយន្តធន់ធ្ងន់ដឹកសម្ភារៈសំណង់ច្រើនរយគ្រឿងពីប្រទេសវៀតណាមបង្កឲ្យទូលីហើយប៉ះពាល់អ្នករស់នៅក្នុងភូមិគម្រោងការនេះបានធ្វើឡើងក្រោយពីអ្នកភូមិនិងអាជ្ញាធរបានលើកពាក្យស្លោកទៅតាមផ្លូវលំនោះសូមឲ្យរថយន្តធន់ធំនិងអ្នកបើកបរទាំងឡាយបន្ថយល្ប
hay cho phía bàn đà là trụ thủ lý đã bằng có phía rực dụng bạc lươn đặt đáy sinh bóng phía bà tế Việt Nam. Đây hồi nhưng đã xa cả bác bò rồi bác rực dụng thị trơn, cực kênh, chỉ riêng rốt ngay. Đã là bác bò rồi bác rực dụng thị trơn, thì bác rốt nâu. Nhưng chẳng chúng đồng tơ ơi, bác rực hạt tuyên tệ bò nhà chui. Thế này nè, đầy một chi Islam, đầy một cầm hỏi hồi bác chi tổ rốt nâng chế nhé. អនុភូមិត្រពាំងស្ទងលោកបុត្រសរិទ្ធឲ្យដឹងថាផ្លូវនោះក្រុមការងារគណៈបកប្រជាជនកម្ពុជាជួយកសាងចម្ងាយប្រមាណ4គីឡូម៉ែត្រពីភ្នំជីសូទៅខាងជើងវត្តប្រាសាទនាងខ្មៅឡើងទៅផ្លូវជាតិលេខ2ក្រោយពីមានផ្លូវក៏មានរថយន្តដឹកដែកស៊ីម៉ងត៍និងសម្ភារៈសំណង់ផ្សេងៗដឹកមកពីប្រទេសវៀតណាមបើកលឿនតាមភូមិក្នុងឃុំរវៀងបង្កឲ្យធូលីហុយខ្លាំងនៅលើប្រាំងមើលគ្នាមិនឃើញនិងសម្ដែងបង្ករំខានដំណេកយ៉ា
ទុកមុខទុកមាត់ដូចយើងនោះចាស់ពេលឡានមកឡានអីយើងនៅលេងផ្ទះយើងហើយយើងចាស់ដូចយើងឃើញឡានយើងយ៉ាងម៉េចយើងចូលឲ្យយើងឲ្យទុកមុខទុកមាត់ចឹងណាហើយសម្រាប់អ្នកម៉េងខ្ញុំក៏លេងទៅមេភូមិចំនួនដៃលោកជាប៉ោកខ្លែងថាអាញាធរឃុំបានសហការជាមួយនឹងប្រជាពលរដ្ឋលើកពាក្យស្លោកតាមដងផ្លូវលំនោះចំនួន3កន្លែងសូមឲ្យរថយន្តបន្ថយល្បឿននៅពេលបើកបរកាត់ភូមិប៉ុន្តែមិនមានអ្នកបើកបរណាម្នាក់គោរពពាក្យស្លោកនោ
មេឃុំរវាងលោកហឹងលីថ្លែងថានៅថ្ងៃទី20ខែកុម្ភៈខាងមុខអាជ្ញាធរឃុំនិងស្ទាក់អ្នកបើកបរឆ្លងកាត់ផ្លូវលំនេះដើម្បីឲ្យគេជួយបាញ់ទឹកតាមផ្លូវនិងបន្ថយល្បឿនរថយន្តប៉ុន្តែបើភាគីរថយន្តមិនព្រមតាមសំណូមពរទេអាជ្ញាធរនិងអ្នកភូមិរួមគ្នាបើកផ្លូវលំនោះមិនឲ្យរថយន្តធន់ធំបើកកាត់ផ្លូវក្នុងភូមិនោះទៀតលោកបន្ថែមថារាល់ឆ្នាំមានការថែទាំផ្លូវដោយការឈូសពង្រាបដីផ្លូវដើម្បីឲ្យងាយស្រួ
ឲ្យឡើងមកជុំនៅប៉ុស្តិ៍ឲ្យមានគុំជុំខ្ញុំបៃថាធ្វើការណែនាំជាមួយឲ្យអ្នកបាល់ឡានហ្នឹងហើយចំណាយបរោះលើកទី2ឆ្នាំឬទី3មិនរឿងតាមក៏ដែរវិជាជនសំណងពោះរបស់ឃុំទេបើវិជាជនទេជានឹងសុំឲ្យដេញបិទក្លោហ្មងក្រុមប្រសាខេត្តតកែវលោកម៉ៅសុផលថ្លែងថាលោកនឹងសុំឲ្យមន្ត្រីមន្ត្រីក្រមអាវាតជួយសម្របសម្រួលឲ្យមានការស្រាវទឹកផ្លូវលំនោះកុំឲ្យប៉ះពាល់សុខភាពប្រជាពលរដ្ឋអញ្ញាធិការនិងប
ដែលមានការចូលរួមពីប្រជាពលរដ្ឋនិងអ្នកជំនាញដើម្បីជួយដោះស្រាយបញ្ហាទឹកស្អាតនិងភាពស្អាតនៃទីក្រុងភ្នំពេញ។ផ្លូវនោះក៏សាងជាប់របងផ្ទះអ្នកភូមិចំនួន3មានភូមិត្រពាំងវែងភូមិត្រពាំងស្ទងនិងភូមិចន្លោះដីរថយន្តបើកច្រើនរយគ្រឿងក្នុងមួយថ្ងៃៗដឹកទំនិញទាំងយប់ទាំងថ្ងៃបង្កការរំខានទាំងសម្លេងទាំងធូលីមកលឿនអ្នកភូមិ។នាងខ្ញុំអុកសាយបូរីវិទ្យុអាស៊ីសេរីភ្នំពេញ។ ក្រុមអាជីវករកាប់ជ្រូកលក់នៅស្រុកកោះធំខេត្តកណ្ដាលបានប្រតិកម្មចំពោះមន្ត្រីបសុពេទ្យកំពុងពេលអឹមនិងម្ចាស់សត្វខៀតដែលចោះចាប់សាច់របស់ពួកគាត់ដោយតម្រូវឲ្យធ្វើកិច្ចសន្យាលែងកាប់ជ្រូកនៅតាមផ្ទះទៀតប៉ុន្តែមន្ត្រីបសុពេទ្យអះអាងថាវិធានការថ្មីនេះជាគោលការណ៍ដែលគោរពទៅតាមអនុក្រឹត្យរបស់រដ្ឋាភិបាល។អ្នកស្រីខែសនងមានសេចក្តីរីកា ក្រុមអាជីវករកាប់ជ្រូកលក់នៅឃុំចំនួន3ក្នុងស្រុកកោះធំបានអះអាងថាមន្ត្រីបសុពជាបាលនិងមន្ត្រីទីសត្វខៀតឬម្ចាស់កងស៊ីហាក់កំពុងគៀបសង្កត់ប្រជាពលរដ្ឋដែលប្រកបអាជីវកម្មកាប់ជ្រូកនៅតាមផ្ទះឲ្យជួបការលំបាកនិងចំណាយថវិកាទ្វេដង អាជីវករផ្សារប្រែកបែកអ្នកស្រីស្រីមរំរស់នៅឃុំកោះធំខថ្លែងនៅថ្ងៃទី18 កុម្ភៈថាពួកគាត់ស្នើសុំឲ្យមន្ត្រីពាក់ព័ន្ធចុះត្រួតពិនិត្យស្រុកកោះធំចំពោះការបង្កើតទីតាំងសត្វខៀតសត្វជ្រូកដែលមានទីតាំងនៅភូមិស្វាយក្រោមស្ថិតនៅឃុំប្រៃថ្មីដែលមន្ត្រីបសុពេទ្យតម្រូវឲ្យអាជីវករ 3 ឃុំទៅធ្វើសត្វខៀតនៅទីនោះអ្នកស្រីបន្តថាអាជីវករ 3 ឃុំគឺឃុំប្រៃថ្មីលក់នៅផ្សារសាលាឃុំឃុំកោះធំខលក់នៅផ្សារប្រៃបាក់និងអាជីវករឃុំប្រៃស្ដីលក់នៅផ្សារប្រៃស្ដីបានសំណូមពរឲ្យក្នុងឃុំចំនួន 11 ក្នុងស្រុកកោះធំសង់កន្លែងសត្វខៀតចំនួន4កន្លែងដោយត្រកស្អាងដែរពីព្រោះទីតាំងបច្ចុប្បន្ននៅឆ្ងាយ ចំណាយទីផ្ទះខ្ញុំនឹងទៅដល់កន្លែងកងស៊ីនឹងដល់គីឡូដែរពេលយើងទៅនឹងទៀងនេះយើងត្រូវដឹកជូនយើទៅຕົកតែត្រឡប់មកផ្ទះវិញដល់ពេលបាក់មកយប់យើងធ្វើដំណើរទៅកាត់ខ្លួនឯងព្រោះគេចេញភ្លើងហើយនឹងចេញទឹកឲ្យឥឡូវមកដេញចាប់ទៅជូនខ្ញុំមកហូតរាល់បាក់មកយកពលីយកអីមកអាងាយក៏ប្រាំ 8 ឡានហើយឥឡូវហ្នឹងគាត់ចាប់យកទៅជូនហ្នឹងចោះស្បោងទៅហ្មងយកបានសាលាឃុំខ្លះក្រុមក្រុមវិញយកចូលអត់តាន់ ជីវករមួយចំនួនទៀតបានត្អូញថាដោយសារតែពួកគាត់មិនព្រមទៅធ្វើសត្វខៀតនៅកន្លែងតែមួយនោះបានធ្វើឲ្យមន្ត្រីជំនាញចោះចាប់យកសត្វនិងសម្ភារៈរបស់ពួកគាត់ដោយតម្រូវឲ្យធ្វើកិច្ចសន្យាលែងឲ្យកាប់នៅតាមផ្ទះឬតាមផ្សារទៀតពួកគាត់បន្តថាទីកន្លែងសត្វខៀតនោះក្រៅអំពីមានចម្ងាយឆ្ងាយពួកគាត់បានចំណាយទាំងពេលវេលានិងថវិកាទៅលើការកាប់ជ្រូកនៅទីនោះក្នុងមួយក្បាល 7,000 រៀលបន្ថែមលើការចំណាយដែលមានស្រាប់ដូចជាថ្លៃច្បាប់អាជីវកម្មប្រមាណ200 ដុល្លារក្នុងមួយឆ្នាំនិងថ្លៃពន្ធអាករចំនួន 100,000 រៀល ក្នុងមួយខែទៀតនោះ មានកន្លែងឲ្យយើងគាត់មកធ្វើយើងឃើញឯងអស់យកតាំងពីអស់យ៉ាងអីទៅមកចាប់លើចាក់យើងចឹងចាក់ស្អាតអីចឹងយើងឃើញមានប្រាក់អីគឺស្អាតចាក់ញ៉ាំញ៉ាក់ដូចថាបាក់ចិត្តមកអីហ្មងចាក់យើងចេញមកយកគេចាប់យកលក់ចេញយកគេចាប់ហើយមានចូលអស់ហ្នឹងណាបានច្បាស់ទេត្រូវថាបើចូលចូលអស់ហ្នឹងអត់អស់អស់ហ្នឹងដល់មួយឃុំគេគៀបខ្ញុំដល់3 ឃុំហ្នឹងបងឆ្លើយតបបញ្ហានេះម្ចាស់ទីសត្វខេតឋាននៅភូមិស្វាយក្រោមល
tất khai thương, nông tầm lại tuần tuần nắng, rộp khai tệ sát, chân xe va khai hôn, rộp châu nghĩa, hay chân ngang này nâng xe sát hôn thẻ này nâng tiết. ប្រធានបញ្ហានេះមន្ត្រីបសុពេទ្យប្រចាំស្រុកកោះធំលោកគ្រីផានីថ្លែងនៅក្រុមថាការអនុវត្តធ្វើសតវិធាននេះ
គឺស្របទៅនឹងអនុក្រឹត្យដែលចេញដោយរដ្ឋាភិបាលឆ្នាំ2007តម្រូវឲ្យអាជីវកម្មពីឃាតទាំងអស់ទៅធ្វើសតគិតនៅកន្លែងតែមួយដើម្បីត្រួតពិនិត្យអនាម័យសត្វនិងពិនិត្យផលិតផលសត្វដែលកាប់តាមផ្ទះក្នុងគោលដៅធានាសុខុមាលភាពជូនពលរដ្ឋ ក្រុមអាជីវករបានអះអាងថាកាលពីខែមករាឆ្នាំ2014ពួកគាត់បានដាក់លិខិតទៅអភិបាលស្រុកនិងអាជ្ញាធរខេត្តឲ្យអន្តរាគមន៍ចំពោះការដំរើឲ្យធ្វើសតគិតនៅកន្លែងតែមួយនោះម្ដងរួចមកហើយពួកគាត់បន្តថា នៅពេលមានករណីបែបនេះនាំឲ្យពួកគាត់ចំណាយខ្ពស់ហើយជនរងគ្រោះគឺជាប្រជាពលរដ្ឋអ្នកទិញទៅវិញទេពីព្រោះពួកគាត់នឹងត្រូវដំឡើងថ្លៃនាងខ្ញុំខែសុណងវត្តឈូអាស៊ីសេរីភ្នំពេញ សិស្សនិងគ្រូនៅខេត្តកំពតព្រួយបារម្ភពីការចំណាយថវិកាច្រើនដើម្បីកែតម្រូវសញ្ញាបត្រមធ្យមសិក្សាបឋមភូមិដែលខុសឈ្មោះថ្ងៃខែកំណើតនិងខុសឈ្មោះឪពុកម្ដាយដើម្បីដាក់ពាក្យសុំប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបនៅពេលខាងមុខអ្នកស្រីអុកសាវរីរាយការណ៍ សិស្សថ្នាក់ទី12នឹងគ្រូៗនៅវិទ្យាល័យមួយចំនួនក្នុងខេត្តកំពតបានចោទថាមន្ត្រីអប់រំមានចេតនាក្នុងការធ្វើឱ្យខុសអក្ខរាវិរុទ្ធនិងថ្ងៃខែឆ្នាំកំណើតក្នុងសញ្ញាបត្រឌីប្លូមឬមធ្យមសិក្សាបឋមភូមិរបស់សិស្សដែលត្រៀមយកសញ្ញាបត្រនោះដាក់ពាក្យសុំប្រឡងបាក់ឌុប សិស្សថ្នាក់ទី12ឈ្មោះហ្វឺហាសនៈកំពុងរៀនវិទ្យាល័យឯកជនជាអតីតសិស្សវិទ្យាល័យព្រះរាជសម្ភារថ្លែងថាក្នុងសញ្ញាបត្រមធ្យមសិក្សាបឋមភូមិចេញមកខុសឆ្នាំកំណើតនិងឈ្មោះម្តាយគាត់កញ្ញាបន្តថាបើសុំកែឈ្មោះម្តាយត្រូវបង់ប្រាក់1ដុល្លារសុំកែឈ្មោះនិងថ្ងៃខែឆ្នាំកំណើតត្រូវបង់20,000រៀលខ្ញុំបារម្ភរឿងថាពេលដែលគេកែនោះខ្ញុំអត់មានលុយឲ្យថ្លៃកែទេហើយណាមួយខ្លាចពេលដែលសញ្ញាបត្រខ
ដែលគាត់ខុសទាំងអស់គាត់ឆ្ងល់ថាពេលគាត់បំពេញពាក្យសុំប្រឡងឌីប្លូមនៅអនុវិទ្យាល័យព្រះរាជសម្ភារគាត់បំពេញឈ្មោះត្រូវថ្ងៃខែឆ្នាំតែនៅពេលសញ្ញាបត្រចេញមកគឺខុសទាំងអស់គាត់បានទៅសាកសួរមន្ត្រីមន្ទីរអប់រំលោកគ្រូនៅទីនោះប្រាប់ថាគាត់ត្រូវដាក់ពាក្យសុំកែសញ្ញាបត្រនោះអស់25មិនរៀល ប្រទេសស្ញាបត្រទីមួយមកខុសអស់ថ្ងៃខែឈ្មោះខ្ញុំហើយនឹងឈ្មោះតាខ្ញុំខុសឈ្មោះអំភៃរីតែខុសថ្ងៃខែឆ្នាំអស់13000ទៅឈ្មោះពុកណៃអស់តាមរៀលតែខ្ញុំគិតថាអ្នកធ្វើស្ញាបត្រនោះគាត់មានច្រឡំទេបងពួកឯងមិនមែនខុសទេខ្ញុំអ្នកណាខុសទាំងអស់គ្នាហ្មងសមរូបទៀតឈ្មោះលេសពៅថ្លែងថាគាត់លំបាកក្នុងការធ្វើដំណើរទៅសុំកែស្ញាបត្រនៅក្រសួងអប់រំព្រោះពេលគាត់ដាក់ពាក្យប្រឡងមានទាំងដាក់បញ្
ខោអើយថ្ងៃគណៈខែខែវគ្គនៅពេលកោះយកមកខុសសំណាក់ហ្មងគ្រូនៅវិទ្យាល័យព្រះរាជសម្ភារលោកលោកហៅថ្លែងថាតំណងជាមន្ត្រីអប់រំមិនសូវចេះអសបានជាគ្រាន់តែចម្លងឈ្មោះនិងឆ្នាំកំណត់សោះមិនត្រឹមត្រូវទើបធ្វើឲ្យខុសឈ្មោះសោះខុសថ្ងៃខែឆ្នាំខុសដល់ឈ្មោះម៉ែឪគេទៀតគួរឲ្យឆ្ងល់លោកថាដូចជាអនុវិទ្យាល័យកំពង់កណ្ដាលមានសិស្សប្រឡងជាប់ 25 ឆ្នាំឡើងទួយចាត់វិធានការជំរួលយ៉ាងម៉េចឲ្យថ្នាក់មន្ទីរអប់រំខេត្តកំពតនឹងជួយជំរួលដោះស្រាយកុំឲ្យយល់ថាឯឯកើណាស់ណាស់ហ្នឹងបាទលោកគ្រូមួយរូបទៀតនៅវិទ្យាល័យព្រះរាជសម្ភារដែរថ្លែងលោកលើថាម៉ាស៊ីនបញ្ចេញសញ្ញាបត្រតំណងធ្វើការជំនួសមន្ត្រីអប់រំនិងសម្ដែងដើមរបស់សិស្សបានជាបោះពុំចេញសញ្ញាបត្រសិស្សចេះតែខុសនេះខុសនោះស្ទើរគ្រប់សិស្សក្នុងខេត្តកំពតលោកសុំឲ្យសិស្សថ្នាក់ទ
ចាប់ផ្ដើមផ្ទៀងមើលបីឆ្នាំក្រោយតើសញ្ញាបត្រចេញមកខុសពាក្យសំប្រឡងដោយសិស្សនៅខេត្តកំពតដែរឬទេ ប្រធានការិយាល័យនិជ្ជុំសិក្សាខេត្តកំពតលោកកឹមសុខាថ្លែងថាបានប្រកាសដល់សិស្សឲ្យដាក់ពាក្យសុំកែតម្រូវសញ្ញាបត្រណាដែលខុសមកការិយាល័យនេះដើម្បីត្រួតពិនិត្យមុននឹងបញ្ជូនទៅក្រសួងអប់រំសុំកែលោកបន្តថាសិស្សទាំងអស់ហាមបង់លុយឲ្យគ្រូណាដែលធានារត់ការកែសញ្ញាបត្រ ខ្ញុំកណ្ដាប់ផលិតទៀងទាត់តាមទៅបកខុសអីខ្ញុំដាក់ឲ្យទៅប្រធានទីដើម្បីគាត់សម្រេចនិយាយឲ្យគាត់ចាប្រជុំទៅខាងក្រសួងហើយគាត់នៅអត់ការឲ្យខ្លួនឯងទៅអត់មានអ្នកណាពាក់ព័ន្ធលុយគាត់ទេអ្នកណាធានាជាមួយលុយគាត់អានឹងរឿងគាត់ណែនឹងប្រធានមន្ត្រីអប់រំខេត្តកំពតលោកតាហាត់បានពន្យល់ថាមានខុសបច្ចេកទេសក្នុងការបោះពុំសញ្ញាបត្រមែន
ភ្នាក់ងារគឺឈ្មោះសោះជនជាតិអ៊ីស្លាមលោកថាជាទូទៅការសុំកែសញ្ញាបត្រគឺក្រសួងអប់រំមានសិទ្ធិកែព្រោះឯកសារទាំងអស់បានផ្ញើទៅក្រសួងចំណែកមន្ត្រីតាមខេត្តមិនមានសិទ្ធិកែតម្រូវសញ្ញាបត្រទេលោកបានដឹងថាសិស្សនៅក្នុងខេត្តកំពតរៀននៅវិទ្យាល័យរដ្ឋ21សាលានិងសាលាឯកជន2សាលាមានសិស្សប្រមាណ4000ទៅ5000នាក់និងប្រឡងបញ្ចប់វិទ្យាល័យឬប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិក្នុងឆ្នាំសិក្សាថ្មី
ដែលនៅថ្ងៃទី18កុម្ភៈតែងតាំងសហមេធាវីការពារក្តីអន្តរជាតិមួយរូបដើម្បីតំណាងឲ្យជនសង្ស័យម្នាក់ដែលមានឈ្មោះនៅក្នុងដីការសន្និដ្ឋាននៃសំណុំរឿងក្តីឧក្រិដ្ឋកម្មខ្មែរក្រហមលេខ 001នាក់នាំពាក្យស្លាកក្តីខ្មែរក្រហមលោកនេតភក្ត្រាបញ្ជាក់ថាសហមេធាវីការពារក្តីអន្តរជាតិដែលស្លាកក្តីតែងតាំងនេះគឺអ្នកស្រីស៊ូហាណាតូម៉ាគូវិចដែលនឹងត្រូវធ្វើការរួមជាមួយសហមេធាវីជាតិ ដែលស្លាកក្តីតែងតាំងការពិខែធ្នូឆ្នាំ2013លោកនេតភក្ត្រាថ្លែងថាសំណុំរឿងលេខ001និង001កំពុងស្ថិតនៅក្នុងការស៊ើបអង្កេតនៅឡើយហើយសហចៅក្រុមស៊ើបអង្កេតគ្រងបញ្ចប់ការស៊ើបអង្កេតនៅពាក់កណ្ដាលឆ្នាំ2014នេះលោកនេតភក្ត្រាបញ្ជាក់ថាក្រោយការបញ្ចប់ការស៊ើបអង្កេតស្លាកក្តីខ្មែរក្រហមនឹងប្រកាសដល់សាធារណជនថាតើជនសង្ស័យទាំងនោះជាប់ក្នុងយុទ្ធាធិការរបស់ស្លាកក្តីឬមិនជាប់ជាមេដឹកនាំជាន់ខ្ពស់ ឬជាអ្នកទទួលខុសត្រូវខ្ពស់បំផុតអញ្ចឹងបើសិនជាគេរកឃើញថាមានភស្តុតាងក៏ដូចជាស្ថិតនៅក្នុងដែនយុត្តាធិការគឺចៅក្រមសើបអង្កេតគាត់នឹងចេញពីការដំណោះស្រាយនិងអនុវត្តទៅតាមទេវវិធីមួយចំនួនឈានទៅដល់ការចាប់ខ្លួនការចោទប្រកាន់ក៏ដូចជាបញ្ជូនរឿងឲ្យជំនុំជម្រះក៏ប៉ុន្តែបើសិនជាគេរកឃើញថាមិនមានភស្តុតាងគ្រប់គ្រាន់នៅក្នុងការបញ្ជាក់ថាជនសង្ស័យនេះស្ថិតនៅក្នុងដែនយុត្តាធិការគេនឹងចេញពីការលើ
ដែលមានចំនួនរួមទាំងអត្តសញ្ញាណរបស់ជនសង្ស័យផងដែរដែលមិនទាន់ត្រូវបានប្រកាសជាសាធារណៈឡើងឡើយទេ ក៏ប៉ុន្តែលោកឲ្យដឹងថាជនសង្ស័យអាចមានចំនួន5នាក់សេចក្តីប្រកាសព័ត៌មានរបស់សាលាក្តីខ្មែរក្រហមសរសេរថាអ្នកស្រីស៊ូហាណាដែលនឹងត្រូវតែងតាំងជាមេធាវីសម្រាប់ជនសង្ស័យក្នុងសំណុំរឿងក្តីលេខ 007 នេះមានប័ណ្ណពិសោធន៍ជាមេធាវីជាង 27 ឆ្នាំអ្នកស្រីជាអ្នកជំនាញការពារក្តីប្រមត្តអន្តរជាតិហើយមុននឹងត្រូវតែងតាំងជាមេធាវីការពារក្តីជនសង្ស័យក្នុងសំណុំរឿងលេខ 007 អ្នកស្រីធ្លាប់ជាអ្នកជំនាញច្បាប់នៅក្
លោកអ្នកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទយុនសមៀនពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកសូមលោកអ្នកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ផ្សេងៗទៀតនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះ លោកណានៀងអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្ដីអំពីសហជីពផ្ដាំចែកខិត្តប័ណ្ណអំពីវនីយោឲ្យកម្មករធ្វើពហិការមិនចូលធ្វើការក្រុមហ៊ុនជាច្រើនកំពុងសម្រុកទៅរកដីសម្បត្តិសេដ្ឋកិច្ចក្នុងខេត្តព្រះវិហារក្រុមសិទ្ធិមនុស្សក្នុងស្រុកចុះបង្រៀនពលរដ្ឋខេត្តកំពង់ធំអំពីរបៀបដោះស្រាយបញ្ហាក្រៅប្រព័ន្ធតុលាការហើយនៅចុងក្រោយគឺជាព័ត៌មានបញ
សេចក្តីរាយការណ៍ពិស្ដា លោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីខិតប័ណ្ណចិត្ត20,000ច្បាប់ដែលខាងសហព័ន្ធសហជីពនិងសមាគមធំធំកំពុងបោះពុំសម្រាប់ចែកជូនដល់កម្មករដើម្បីអំពាវនាវឲ្យពួកគេចូលរួមធ្វើមហាកោតកម្មដែលក្រុងធ្វើនៅខែមិនិលខាងមុខនោះត្រូវបានបោះពុំរួចរាល់ខ្លះហើយសហជីពក្រុងនឹងចែកចាយខិតប័ណ្ណទាំងនោះនៅរសៀលថ្ងៃទី15កុម្ភៈទៅតាមគោលដៅរោងចក្រមួយចំនួនក្នុងរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តទូទាំងប្រទេសអ្នកនាងទេព
ដោយផ្ដើមពីការចែកខិត្តប័ណ្ណឲ្យកម្មករធ្វើពហិការមិនថែមម៉ោងធ្វើការឲ្យចូលរួមវេទិកាសាធារណៈរហូតដល់ពហិការមិនធ្វើការទាំងស្រុងតែម្ដងនៅខែមិនិនា
ក្រុមកម្មកររាប់ម៉ឺននាក់បានបរាជ័យក្នុងយុទ្ធនាការចេញមកព្រមព្រំគ្នាតវ៉ាប្រឆាំងទាមទារតម្លើងប្រាក់ខែគោល165កាពីដើមខែមករារហូតមានផ្ទុះហិង្សាជាមួយអាជ្ញាធរមានសមត្ថកិច្ចនិងទាហានបណ្ដាលឲ្យមនុស្ស5នាក់ស្លាប់របួសចិត្ត40នាក់និងចាប់ខ្លួន21នាក់ដាក់ក្នុងពន្ធនាគារតែក្រោយមកមានការដោះលែងចំនួន2នាក់ឲ្យនៅក្រៅឃុំបណ្ដោះអាសន្នតាមការស្នើសុំ ប៉ុន្តែមហាកោតកម្មដោយសន្តិវិធីនិងស្ងប់ស្ងាត់នៅតាមកន្លែងធ្វើការលើកនេះត្រូវបានប្រធានសម្ព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេកម្ពុជាលោកអាត់ធុនបញ្ជាក់ថាអាចមានប្រសិទ្ធភាពជំរុញរដ្ឋាភិបាលនិងអ្នកពាក់ព័ន្ធទាំងអស់គិតគូរដោះស្រាយសំណើរបស់កម្មករ ការមុនសាស្ត្រកម្មករភាគច្រើនក៏ផ្ទុះឡើងតែម្ដងតែបានយើងជឿតាមយុទ្ធសាស្ត្រផ្ទាល់ណាតែរៀបចំយុទ្ធសាស្ត្រនេះតាំងពីអត្ថែមកតាំងយុទ្ធសាស្ត្រការពិតណាតាំងពីគុតកម្មនៅផ្ទះនៅអីចឹងគឺវាជាយុទ្ធសាស្ត្រមួយដែលយើងគិតថាធ្វើឲ្យខាងនយោជកឬក៏ខាងបាលហ្នឹងក៏មានការចាប់អារម្មណ៍ទៅចង់ដោះស្រាយដែរតាមអ្វីដែលយើងគិតណាជាមួយគ្នានេះគឺយើងមិនចង់ឲ្យកម្មករយើងប្រឈមជាមួយនឹងអាជ្ញាធរវា
លោកបន្តថាមហាកោតកម្មលើកនេះមានការរៀបចំយុទ្ធសាស្ត្រត្រឹមត្រូវនិងធ្វើដោយជំហានជំហានដំបូងស្នើសុំឲ្យកម្មករធ្វើពហិការដោយមិនធ្វើការថែមម៉ោងនៅគ្រប់បណ្ដារោងចក្រសហគ្រាសនិងគ្រឹះស្ថានទាំងអស់ចាប់ពីថ្ងៃទី21បួនដល់ថ្ងៃទី23កុម្ភៈដោយខាងសហព័ន្ធសហជីពនិងសមាគមផ្សព្វផ្សាយព័ត៌មាននេះតាមរយៈការចែកខិតប័ណ្ណឲ្យពួកគេចូលរួម ខត្តបានដែលកំពុងបោះពុំ20ម៉ឺនច្បាប់ក្រុងចែកជាផ្លូវការនៅរសៀលថ្ងៃទី15កុម្ភៈតទៅនៅតាមគោលដៅប្រមាណ300កន្លែងនៅទូទាំងប្រទេសលោកអធិជនបញ្ជាក់ថាមហាកោតកម្មលើកនេះមានការគ្រប់គ្រងនិងជួយជ្រោមជ្រែងពីសហជីពអន្តរជាតិនិងពីអ្នកបញ្ជាទិញធំៗមួយចំនួនលោកសង្ឃឹមថាយ៉ាងហោចណាស់ក៏មានកម្មករច្រើនជាង20ម៉ឺននាក់នឹងចូលរួមធ្វើមហាកោតកម្មដោយពហិការមិនធ្វើការ គម្រោងចែកខិតប័ណ្ណនៅតាមរោងចក្រដើម្បីអំពាវនាវឲ្យកម្មករចូលធ្វើមហាកោតកម្មតាមយុទ្ធសាស្ត្រត្រជាបញ្ជាហិង្សានេះត្រូវបានអ្នកនាំពាក្យសាលារដ្ឋាភិបាលភ្នំពេញលោកឡុងឌីម៉ង់ធ្លាប់ប្រមានថាអាជ្ញាធរមានសមត្ថកិច្ចអាចនឹងចាត់វិធានការតាមផ្លូវច្បាប់ប្រសិនបើក្រុមសហជីពទាំងនោះផ្កើនចែកចាយជាសាធារណៈនិងមានលក្ខណៈញុះញង់ឲ្យកម្មករចូលធ្វើកោតកម្មយ៉ាងណាប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យល
ដែលមានការរំលោភសិទ្ធិសេរីភាពនិងអាចជំរុញឲ្យម្ចាស់ជំនួយឬអន្តរជាតិដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើប្រទេសកម្ពុជាបាន តំណាងសហព័ន្ធសហជីពបញ្ជាក់ថាខិតប័ណ្ណដែលគ្រោងចៃជូនដល់កម្មករនៅថ្ងៃទី19កុម្ភៈមិនមានចរិតញុះញង់ឲ្យកម្មករធ្វើកោតកម្មទេតែជាការអំពាវនាវឲ្យកម្មករចូលរួមធ្វើមហាកោតកម្មដោយស្ម័គ្រចិត្តប្រសិនបើពួកគេចង់បានប្រាក់ខែគោល160ដុល្លារកម្មការនីរោងចក្រម្នាក់ឈ្មោះគួយឈឿន ឲ្យដឹងថាគាត់នឹងចូលរួមធ្វើមហាកោតកម្មនៅខែមិនិលខាងមុខដើម្បីទាមទារប្រាក់ខែគោល160ដុល្លារនោះស្រដៀងគ្នានោះដែរកម្មការនីរោងចក្រម្នាក់ទៀតគឺលោកស្រីដុលយ៉េតគិតថាការធ្វើពហិការមិនចូលធ្វើការអាចជាជំរើសមួយប្រសើរសម្រាប់ឲ្យកម្មករចូលរួមកាន់តែច្រើនដោយមិនភ័យខ្លាចមានគ្រោះថ្នាក់ស្លាប់នឹងរបួសដោយការទាមទារលើកមុនប៉ុន្តែប្រសិនបើកម្មករមិនស្រុះស្រួលគ្នាចូលរួមឲ្យច្រើនកកកទេនោះ លទ្ធផលអាចនឹងពិបាកស្មានដោយមានកម្មករខ្លះត្រូវថកាយរោងចក្របញ្ឈប់ដោយខឹងសម្បានឹងការចូលរួមតវ៉ាហើយខ្លះទៀតអាចនឹងត្រូវថកាយរោងចក្រកាត់ប្រាក់ខែនិងប្រាក់រង្វាន់ផ្សេងៗគេព្រមមិនព្រមគេសងទៅលើកម្មករហើយយើងអាចធ្វើកម្មច្រើនយ៉ាងកម្មករកំពុងចាក់យ៉ាងណាស្រុកគ្នាទៅយើងអាចបានយ៉ាងណាណាមន្ត្រីជាន់ខ្ពស់នៃសមាគមរោងចក្រកាត់ដេរកម្ពុជាលោកជាតិខេមរា បញ្ជាក់ថាខាងសហព័ន្ធសហជីពមានសិទ្ធិអំពាវនាវឲ្យកម្មករចូលរួមធ្វើកោតកម្មប៉ុន្តែលោកមិនជឿថាកម្មករទាំងនោះស្ម័គ្រចូលរួមធ្វើកោតកម្មតាមការគាគោទេលោកបញ្ជាក់ថាប្រសិនបើមានកោតកម្មអត់ចូលធ្វើការដោយការគ្រោងទុក
ដែលបាត់បង់ប្រយោជន៍សូម្បីតែខាងរោងចក្រដែលជួបវិបត្តិផ្ទួនផ្ទួនគ្នាកាលពីបាតកម្មលើកមុននោះក៏អាចប្រឈមនឹងការបិទទ្វាររោងចក្រដែរ ប្រសិនបើការចែកខិតប័ណ្ណឯកកម្មករបញ្ឈប់ការថែម៉ោងធ្វើការចាប់ពីសប្តាហ៍ក្រោយនៅមិនទាន់មានដំណោះស្រាយ នោះកោតកម្មទ្រង់ទ្រាយធំនឹងកើតឡើងនៅទូទាំងប្រទេសដោយកម្មករធ្វើបហិការមិនធ្វើការចាប់ពីថ្ងៃទី 12 ដល់ថ្ងៃទី 15 មីនាក្នុងគោលបំណងសំខាន់គឺទាមទាររដ្ឋាភិបាលនិងនយោជកដោះលែងជនជាប់ចោទទាំង 21 នាក់និងទម្លាក់ចោលការចោទប្រកាន់មនុស្ស 23 នាក់ទាំងស្រុង ស្នើសុំឲ្យមានការចរចាដំឡើងប្រាក់ឈ្នួលគោល 160 ដុល្លារឡើងវិញនិងត្រូវដកបំរាមនៃការជួបជុំជាសាធារណៈមិនឲ្យលើសពី 10 នាក់ចេញជាដើម នាងខ្ញុំទេពសុរាវី Vichu Asisari Phnom Penh លោកណានៀងអ្នកស្ដាប់ជាទីមេត្រីក្រុមសង្គមសិវិលបានថាតំបន់ចុងកាត់មាត់ញោក្នុងខេត្តព្រះវិហារជាតំបន់ចុងក្រោយដែលក្រុមហ៊ុនជាច្រើនកំពុងសម្រុកទៅរកដីសម្បត្តិសេដ្ឋកិច្ចបន្ទាប់ពីរដ្ឋាភិបាលអស់ដីនៅខេត្តផ្សេងៗដល់ឲ្យក្រុមហ៊ុនធ្វើសម្បត្តិសេដ្ឋកិច្ចទៅហើយនោះការដែលក្រុមហ៊ុនសម្រុកទៅរកដីសម្បត្តិសេដ្ឋកិច្ចនៅខេត្តព្រះវិហារនោះបានធ្វើឲ្យប្រជាពលរដ្ឋដែលធ្លាប់តែប
លោកហងសៅយុទ្ធមានសេចក្តីរាយការណ៍ព័ត៌មាននេះសាលាដំបូងខេត្តព្រះវិហារបានបើកសាវនាការដេញដោលទៅលើសកម្មជនតវ៉ាដីធ្លីម្នាក់នៅភូមិជុំខ្សានស្រុកជុំខ្សានកាលពីព្រឹកថ្ងៃអង្គារទី18ខែកុម្ភៈការបើកសាវនាការនោះបន្ទាប់ពីអតីតអភិបាលរងស្រុកជុំខ្សាន១រូបបានដាក់ពាក្យប្តឹងសកម្មជននោះជាមួយនឹងប្រជាពលរដ្ឋចំនួន23ក្រុមសាទៀតដោយចោទប្រកាន់ថាបានចូលកាន់កាប់លើដីសាធារណៈរបស់រដ្ឋខុសច្បាប់ កាលពីព្រឹកថ្ងៃទី18ខែកុម្ភៈដែរប្រជាពលរដ្ឋនៅភូមិត្រពាំងទឹមឃុំរំទុំស្រុករវៀងមួយក្រុមបានលើកគ្នាទៅសាលាខេត្តព្រះវិហារដើម្បីទាមទារឲ្យជួយដោះស្រាយនិងផ្ដល់ប័ណ្ណកម្មសិទ្ធិដីធ្លីមកឲ្យពួកគេបុរសម្នាក់ជាតំណាងអ្នកភូមិត្រពាំងទឹមគឺលោកស៊ិនសៀងគាត់បានមានប្រសាសន៍ថារូបគាត់និងអ្នកភូមិ20គ្រួសារទៀតកំពុងប្រឈមមុខនឹងការបាត់ដីធ្លីដោយសារតែមន្ត្រីការិយាល័យសូរិយោដីស្រុករវៀងពុំបានផ្ដ
ក្រុមនិស្សិតថ្នាក់ចិត្តបានចោះទៅវោហវែងនឹងធ្វើបង្កាន់ដៃឲ្យពួកគាត់រួចរាល់ហើយក៏ប៉ុន្តែកាលពីពេលថ្មីថ្មីអាជ្ញាធរចោះចែកបានកម្មសិទ្ធិដីធ្លីជូនប្រជាពលរដ្ឋជាង 900 ដុល្លារចំនួន 26 ក្បាលដីទេ ពីព្រោះនៅមុនពេលដែលចេញប្លង់រឹងគឺអាជ្ញាធរបានបិទផ្សាយជាសាធារណៈដើម្បីឲ្យភាគីទាំងឡាយណាដែលពាក់ព័ន្ធត្រូវចេញមុខតវ៉ាក៏ប៉ុន្តែកាលនោះពុំមានក្រុមហ៊ុនណាមួយចេញមុខតវ៉ាទេនៅខេត្តព្រះវិហារបច្ចុប្បន្នក្រោយតែពីការតវ៉ារឿងចំនួនដីធ្លីដែលទើបតែកើតឡើងថ្មីៗគឺនៅមានតំណាងប្រជាពលរដ្ឋនិងសហគមន៍ការពារព្រៃឈើខ្លះទៀតត្រូវតុលាការចេញដីកាកោះហៅជាបន្តបន្ទាប់ដោយសារតែក្រុមហ៊ុនដីសម្បត្
ban ăn thả rụp lốp trâu tu la ca có hào tu xạ xu cà lpi buôn thay mụn
ហើយក្រុមប្រជាសហគមន៍បានលើកគ្នាទៅរារាំងព្រមទាំងបានរុះរើពោះយាមរបស់ក្រុមហ៊ុនដែលសង់លើដីសហគមន៍នោះចោលផង ក៏ហើយខ្ញុំដឹកពីសួរថាតើខ្ញុំមានជាសហគមន៍ឲ្យទៅរុះរើរបស់ក្រុមហ៊ុនទេខ្ញុំខ្លាចតែគេមករឿងខ្ញុំដល់ថ្ងៃក្រោយទៀតព្រោះត្រាប់ដីកាក៏ហើយអត់ដឹងរឿងក្នុងរឿងទំនាស់ដីធ្លីរវាងសហគមន៍ប្រជាពលរដ្ឋជាមួយនឹងក្រុមហ៊ុនដូចគ្នានេះដែរ តុលាការខេត្តព្រះវិហារក៏បានចេញដីកាកោះហៅសកម្មជនតវ៉ាដីធ្លីចំនួន4រូបនៅឃុំស្រយ៉ង់ស្រុកគូលែនទៅសាក់សួរនៅពីបីថ្ងៃខាងមុខទៀតនេះបន្ទាប់ពីក្រុមអ្នកភូមិជាច្រើនបានតវ៉ាប្រឆាំងនឹងក្រុមហ៊ុនដីសម្បត្តិសេដ្ឋកិច្ច អ្នកសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកខេត្តព្រះវិហារលោកឡាវច័ន្ទបានមានប្រសាសន៍ថាក្រៅពីបញ្ហាទំនាស់ដីធ្លីដែលរ៉ាំរ៉ៃជាច្រើនឆ្នាំមកហើយមិនទាន់មានការដោះស្រាយផងគឺចាប់តាំងពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី5កន្លងផុតទៅកាលពីអំឡុងខែកក្កដាឆ្នាំ2013មកមានចំនួនដីធ្លីថ្មីៗបានកើតមានជាច្រើនករណីទៀតដែលគួរឲ្យព្រួយបារម្ភ សង្គមស៊ីវិលមានការព្រួយបារម្ភយ៉ាងខ្លាំងដោយសារតែក្រោយពេលការបោះឆ្នោតនេះសន្ទុះដីធ្លីថ្មីៗកំពុងតែកើតឡើងយកគ្រឹកគ្រេងតាពីព្រឹកមិញហ្នឹងសកម្មជនពាក់ព័ន្ធដីធ្លីនៅជុំសានដែលលោកគ្រួយសម្បត្តិអតីតអបារងស្រុកជុំសានប្តឹងគាត់ហ្នឹងត្រូវបានគេយកមកជំរុំជំរះប្រហែលថ្ងៃមុនខាងសាលាដំបងខេត្តព្រះវិហារក៏ហៅសកម្មជននៅភូមិអូពូឃុំរំនីស្រុករវៀងយកមកសាកសួរដែរចំណែកដីធ្លីចាប់តាំង ពីថ្ងៃទី2ខែមករាឆ្នាំ2014កន្លងទៅសហគមន៍ជនជាតិភាគតិចគួយនៅឃុំប្រមេស្រុកត្បែងមានជ័យប្រមាណ160ហិកតានៅភូមិចំនួន3កំពុងប្រឹងប្រែងការពារដីដែលក្រុមហ៊ុនឡានហ្វេងកំពុងឈូសឆាយរំលោភបំពាន រហូតមកដល់ពេលនេះចំនួនដីរវាងជនជាតិដើមភាគតិចគួយជាមួយក្រុមហ៊ុនចិននោះមិនទាន់មានអាជ្ញាធរណាដោះស្រាយនៅឡើយ កាលពីថ្ងៃទី11ខែកុម្ភៈកន្លងទៅសាលាដំបងខេត្តព្រះវិហារបានចុះអនុវត្តសាលដីការបស់តុលាការកំពូលរឹបអូសយកដីទៅឲ្យមន្ទីរសុខាភិបាលដោយបណ្ដេញប្រជាពលរដ្ឋចំនួន2គ្រួសារនៅភូមិមណ្ដងពោឲ្យចាកចេញពីលំនៅឋានដោយបង្ខំ ទោះយ៉ាងណាអាជ្ញាធរខេត្តព្រះវិហារតែងមិនចង់អធិប្បាយជុំវិញបញ្ហាទំនាស់ដីធ្លីព្រមទាំងឲ្យដឹងថាតើនឹងត្រូវដោះស្រាយបញ្ហាយ៉ាងណានោះឡើយនាយកខុនតកាឡៃរបស់សាលាខេត្តព្រះវិហារលោកខុយគុនហួរបានបដិសេធមិនធ្វើការអធិប្បាយអ្វីទេដោយលោកមានប្រសាសន៍ថាកំពុងជាប់រវល់ប្រជុំ អ្នកតស៊ូមតិរបស់អង្គការពន្លកខ្មែរលោកបិសុភ័ណ្ឌបានឲ្យដឹងថានៅខេត្តព្រះវិហារដែលមានស្រុកនិងក្រុងចំនួន8គឺពេលបច្ចុប្បន្នកើតមានទំនាស់ដីធ្លីស្ទើរតែគ្រប់កន្លែង ករណីដែលកើតក្រោយបោះឆ្នោតនឹងយើងមើលឃើញដែលលេចធ្លោជាងគេដូចជានៅខាងអូពូនៅខាងបមេស្រុកត្បែងមានជ័យនឹងអេសស៊ីម៉ាឡេស៊ីហើយនឹងក្រុមហ៊ុនសិលាដាមិចនឹងទៅប៉ះពាល់នៅស្យ៉ង់ជើងយ៉ង់ត្បូងនឹងហើយនៅខាងស្រុកឆែបយើងមើលឃើញប៉ះពាល់នៅខាងសង្កែមលូព្រៃអូទៀបនឹងហើយនៅក្នុងស្រុកជីសែនក៏ប៉ះពាល់ដែរដោយសារក្រុមមន្ត្រីផ្នែកស៊ើបអង្កេតជាន់ខ្ពស់របស់អង្គការសិទ្ធិមនុស្សលីកាដូលោក
ដែលបានបង្កឡើងដោយអាជ្ញាធរនិងធ្វើកំណែតម្រង់ស៊ីជ្រៅទៅលើបញ្ហាប្រព័ន្ធរដ្ឋបាលកំណែតម្រង់ប្រព័ន្ធច្បាប់និងប្រព័ន្ធដីធ្លីជាដើមក៏ប៉ុន្តែរហូតមកដល់ពេលនេះគេនៅតែឃើញចំនួនដីធ្លីកើតមានដដែលលោកអំសំអាតបានឲ្យដឹងថាពេលបច្ចុប្បន្នបញ្ហាចំនួនដីធ្លីកើតមានច្រើនជាងគេនៅខេត្តកោះកុងនិងខេត្តព្រះវិហារ ហើយលទ្ធផលនៃការដោះស្រាយយើងឃើញថាមិនទាន់មានដំណោះស្រាយណាសមរម្យសម្រាប់ពួកគាត់ទេគាត់កំពុងតែធ្វើការតវ៉ាជាពិសេសទាក់ទងនឹងដីធ្លីហើយនឹងព្រៃរបស់សហគមន៍នៅជាព្រៃការពារជាធនធានធម្មជាតិដ៏សំខាន់នៃប្រទេសកម្ពុជាយើងអង្គការលីកាដូបានអះអាងថាចាប់តាំងពីអំឡុងឆ្នាំ2012រហូតមកដល់បច្ចុប្បន្ននេះរឿងទំនាស់ដីធ្លីរាប់រយករណីដែលកើតជាយូរមកហើយនៅទូទាំងប្រទេសទំនាស់ដីទាំងនោះគឺនៅមិនទាន់មានការដោះស្រាយនៅ
អង្គការលីកាដូបានផ្ដល់អនុសាសន៍ថារដ្ឋាភិបាលត្រូវតែពិនិត្យឡើងវិញទៅលើក្រុមហ៊ុនដីសម្បត្តិសេដ្ឋកិច្ចមួយចំនួនណាដែលបំពានច្បាប់អាចនឹងដកហូតយកដីមកទុកជាសម្បត្តិរដ្ឋហើយត្រូវបែរមករកប្រជាពលរដ្ឋណាដែលកំពុងខ្វះដីសង្គមកិច្ចវិញខ្ញុំហងសាវយុទ្ធវិទ្យុអេស៊ីស៊ីរ៉ីរាយការណ៍ពីខេត្តសៀមរាប លោកណានៀងអ្នកស្ដាប់ជាទីមេត្រីការសិក្សាមួយរកឃើញថាយុទ្ធធរដែលទទួលបានពីចំនួនក្តីក្តាំរបស់ពលរដ្ឋនៅប្រទេសកំពុងអភិវឌ្ឍប្រមាណ80%ត្រូវបានដោះស្រាយក្រៅប្រព័ន្ធតុលាការគឺការសម្របសម្រួលនៅថ្នាក់មូលដ្ឋានរវាងអាជ្ញាធរនិងប្រជាសហគមន៍សមាគមសិទ្ធិមនុស្សអាចហុកបានបើកវគ្គបណ្ដុះបណ្ដាលនេះជាបន្តបន្ទាប់ដើម្បីឲ្យពលរដ្ឋយល់កាន់តែស៊ីជម្រៅអំពីរបៀបដោះស្រាយដើម្បីធ្វើយ៉ាងណាឲ
ដែលធ្វើឡើងនៅទីស្នាក់ការនៃសមាគមការពារសិទ្ធិមនុស្សអតហុកនៅខេត្តកំពង់ធំដែលផ្ដោតទៅលើរបៀបនៃការដោះស្រាយចំនួនមិនមែនជារឿងប្រមត្តន៍តែជាចំនួនច្រើនទៅកើតមានឡើងជាញឹកញាប់ទៅលើប្រជាពលរដ្ឋនៅតាមមូលដ្ឋានហើយអាចដោះស្រាយនៅតាមថ្នាក់ភូមិឬឃុំដោយមិនចាំបាច់ឡើងទៅដល់តុលាការរបៀបដោះស្រាយចំនួនក្រៅប្រព័ន្ធតុលាការដែលអាចកាត់បន្ថយពេលវេលា ថាវិការនឹងអាចធ្វើឲ្យគូភាគីនៃទំនាស់ព្រមទទួលយកការសម្រេចដោយមិនមានការបង្ខិតបង្ខំនិងប្រកបទៅដោយឯករាជ្យប្រសិនបើអ្នកសម្របសម្រួលនោះយល់ច្បាស់ពីរបៀបដោះស្រាយមន្ត្រីផ្នែកអង្កេតនៃការរំលោភសិទ្ធិមនុស្សនៃសមាគមការពារសិទ្ធិមនុស្សអាតហុកនៅខេត្តកំពង់ធំលោកញ៉ែមសារ៉ាត់បានមានប្រសាសន៍ថាវគ្គបណ្ដុះបណ្ដាលនេះខាងសមាគមលោកបានជ្រើសរើសឃុំចំនួន3នៅស្រុកសន្ទុកខេត្តកំពង់ធំ គឺមួយឃុំត្រូវជ្រើសរើសមនុស្សចំនួន10នាក់រួមមានតំណាងសហគមន៍ក្រុមប្រឹក្សាឃុំនិងអនុភូមិដើម្បីចូលរួមលោកបញ្ជាក់ថាមូលហេតុនៃការជ្រើសរើសឃុំទាំង3នេះដោយសារតែជំហានដំបូងសម្រាប់ខេត្តកំពង់ធំក្នុងការបណ្ដុះបណ្ដាលវគ្គដោះស្រាយតាមរបៀបនេះច្រើនតាមដែលយើងពិនិត្យទៅលើទិន្នន័យនៃករណីដែលកើតឡើងនៅតាមមូលដ្ឋានយើងឃើញថាឃុំនេះមានអាទិភាពដែលយើងគួរតែចាប់យកបាទហើយម្យ៉ាងទៀតយើងគិតថាដោយសារឃុំនេះវាន
លោករំពឹងថាក្រោយពេលដែលទទួលបានចំណេះដឹងពីការបណ្ដុះបណ្ដាល
nâng rất tất phương ai lúc miên vị thị xác lò lò chỉ chán, làm bây đọc sài tùm nọc nơi ta mùa rột tham và có bài phép chốc cháy, nâng miên phép ai kriệt. Cụ mừng cô là khăn ca bằng đồng đàn nốc, chi anu bật thiên phân này đọc sài tùm nọc kreis bộ bọn tàu là cá, rồi bọc xa mạc cung ca bia xâm thịnh nụ ạt hốc cử lược ni sạc khá bằng miên vật tác thả. Khang xa mạc cung ạt hốc bằng bác vẹn bằng đồng đàn mùi ní cao tì chân năm bì bọn đọc bí, chung phút bạn ta đã khơi phép chụp chơi rồi bỏ bộ cơ lực ạc học tăng lúc. Khi nông ca đọc sài tùm nọc rai bộ bọn tà là cá. Thế một đo chân năm bì bọn đọc buôn xa mạc cung ạc học. Mình cùng rộng thay nâng bác vẹn bọn đồng hồn đàn ní đo bởi dịp bởi rõt nâng ta mùa thán. Đã mấy chi phép nghi xưa nâng ai cắt bằng thoi ca chùm lại xin xây nâng không ca xoay rốt dưới đất thoa nụ. Đối chân này dương trong phủ rít sẽ ca một phép nâng cơ thang tầm nọ tối tai để đời ta mùa đất thán mình chăm bạch ai quạt làng mà đó khai làng mà đó sẽ đọc tế cứ quạt án miên và con dưới đất thoa mùi nữ nạ mùa đất thán bạc quạt để ai quạt bằng phép bàn để ai chui rồi dưới đất thoa ai quạt bàn để ai để quạt xoay rồi dưới đất thoa đó mình chăm bạch bà phê bởi lì bà ca khát bằng lùi ca khát bằng យុទ្ធធម៌មកដល់ថ្នាក់ឆ្ងាយពីលំនៅឋានរបស់គាត់ឯងលោកបន្តថាឆ្លងកាត់ការបណ្ដោះបណ្ដាលដល់ប្រជាពលរដ្ឋនៅខេត្តកំពង់ស្ពឺនៅពេលកន្លងទៅឃើញថាប្រជាពលរដ្ឋទាំងនោះអាចចាប់យកបានកលឹះនៅក្នុងការដោះស្រាយឬរបៀបសម្របសម្រួលបានច្រើនប៉ុន្តែក៏មានបញ្ហាលំបាកខ្លះត្រង់ថាពួកគាត់មិនមានបទពិសោធន៍គ្រប់គ្រាន់ហើយប្រជាពលរដ្ឋដែលចូលរួមមិនមានសមត្ថភាពដូចគ្នា ដោយនេះត្រូវមានបច្ចេកទេសខ្ពស់ក្នុងការបង្រៀននិងម្យ៉ាងប្រជាពលរដ្ឋស្ថិតនៅឆ្ងាយពីកន្លែងបណ្ដោះបណ្ដាលដែលនាំឲ្យពួកគាត់មានការលំបាក ចំណែកប្រធានសមាគមការពារសិទ្ធិមនុស្សអាតហុកលោកធុនសរាយបានមានប្រសាសន៍ថាយោងទៅតាមការរកឃើញរបស់អង្គការ UNDP តែបញ្ជាក់ថានៅក្នុងប្រទេសកំពុងអភិវឌ្ឍមានប្រមាណជា 80% នៃចំនួនត្រូវបានដោះស្រាយតាមរបៀបក្រៅប្រព័ន្ធតុលាការ លោកបន្តថាឃើញដូចនេះបានជាសមាគមអាតហុកបានសហការជាមួយសកលវិទ្យាល័យជាដៃគូនៅក្នុងប្រទេសហូឡង់ដើម្បីធ្វើយ៉ាងណាឲ្យមានលក្ខណៈក្នុងការដោះស្រាយជាខ្មែរហើយខិតខំពង្រីកពីរបៀបដោះស្រាយរបៀបនេះដល់ប្រជាពលរដ្ឋពិសេសតំណាងសហគមន៍និងក្រុមប្រឹក្សាឃុំដែលជាអ្នកនៅជិតប្រជាពលរដ្ឋជាងគេលោកបន្តថាចំណេះដឹងទាំងនេះអាចធ្វើឲ្យការដោះស្រាយបញ្ហារបស់ប្រជាពលរដ្ឋអាចធ្វើទៅដោយមិនចាំបាច់ឡើងទៅដល់តុលាការ ហើយវានឹងអាចធ្វើឲ្យប្រជាពលរដ្ឋទទួលបានអត្ថប្រយោជន៍យ៉ាងច្រើននិងធានាបាននូវឯករាជ្យភាពក្នុងការដោះស្រាយទៀតផងបាទដូច្នេះការដោះស្រាយបែបនេះគឺថាខ្លីស្ម័គ្រចិត្តស្រុកស្រួលដោយមិនបង្ខិតបង្ខំហើយអត់អស់លុយអស់ឱកាសថែមទៀតពេលវេលាក៏អត់ខាតទេច្រើននៅក្នុងការរកស៊ីទទួលទានទៀតអញ្ចឹងថាចំណេញច្រើនណាស់សម្រាប់ការដោះស្រាយរបៀបនេះបាទដូច្នេះមិនតែបើប្រៀបទៅនឹងការដោះស្រាយតាមប្រព័ន្ធតុលាការដែលយើង
sai bệnh này. Bọn tay tam đẹp nạp rộp bây ní, lại thua ai cú phía kỳ khá mần ai tự tùa dọc bán nơi là tập phó này ca đọc sai nửa tế. Nâng bê khá này đọc sai mình là cả nạp chạp bằng khom tự lưu phía kỳ mà kháng, ai tự tùa dọc là tập phó này khôn bán xâm rảnh. Tại vì bà chắc ảm bí cô ca khá nông vẹt bần đông một đá này ca đọc sai tùm nọc kỳ của bọn tà là ca, đại xa mà cũng ảnh học bàn thua này bê còn lông mặc này. Việc bắt đầu bắt đầu này thua lang chúm nôn bốn tháng ngày, cứ chấp vì tháng ngày tư đập bằng pi đã tháng ngày tư mập phê cùng phép, hay cùng rôn rồi bỏ xa mạc cùng ạt hốc. Nâng miễn ca bác việc bắt đầu bắt đầu, ca đọc sài tùm nó kêu của bọn tà là ca nơi khai chúm nôn đọc mùi xoay tiết, nơi khăn chân năm bí bọn đọc buồn. Các nhóm sâu sắc phát thân, vật chú ả dì sẽ rảy đi ca bị khách cầm phong thùng. ទៀតនេះខ្ញុំបាទយុនសមៀនសូមជូនព័ត៌មានបញ្ចប់គណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិកាលពីថ្ងៃអង្គារទី18ខែកុម្ភៈបានឯកភាពគ្នាលើ3ចំណុចសំខាន់ៗសម្ដៅធ្វើកំណែទម្រង់ការបោះឆ្នោតនៅកម្ពុជា
សេចក្តីប្រកាសរួមពីលទ្ធផលនៃកិច្ចប្រជុំរយៈពេល2ម៉ោងចុះហត្ថលេខាដោយតំណាងគណៈបកប្រជាជនកម្ពុជាលោកព្រំសខានិងតំណាងគណៈបកសង្គ្រោះជាតិលោកសុនឆៃបង្ហាញថា កិច្ចប្រជុំនោះបានស្នើបង្កើតគណៈកម្មការចម្រុះមួយដោយមានសមាសភាពស្មើគ្នាមកពីគណៈបកដែលមានអាសនៈនៅក្នុងរដ្ឋសភាដើម្បីសិក្សានិងរៀបចំក្របខណ្ឌកំណែទម្រង់ការបោះឆ្នោតនាពេលខាងមុខសំដៅធានាការបោះឆ្នោតប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌កិច្ចប្រជុំក៏សម្រេចឲ្យគណៈកម្មការចម្រុះត្រូវរៀបចំសិក្ខាសាលាជាតិមួយដើម្បីទទួលយកយោបល់និងអនុសាសន៍ពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិដៃគូអភិវឌ្ឍគណៈប
ដែលបានរៀបចំក្របខណ្ឌកំណែទម្រង់ការបោះឆ្នោតមន្ត្រីគណៈបកទាំងពីរក៏សម្រេចត្រូវបង្កលក្ខណៈឲ្យមានការគ្រប់គ្រងបច្ចេកទេសនិងហិរញ្ញវត្ថុពីដៃគូអត្តវត្តនិងអង្គការជាតិនិងអន្តរជាតិនានាសេចក្តីថ្លែងការណ៍រួមបញ្ជាក់ថាក្រុមការងារគណៈបកទាំងពីរនឹងរៀបការអំពីលទ្ធផលនៃកិច្ចប្រជុំនេះទៅថ្នាក់ដឹកនាំគណៈបករៀងៗខ្លួនដើម្បីឈានរកជំនួបកម្ពុជារវាងគណៈបកទាំងពីរ ពលរដ្ឋរស់នៅក្នុងរលួមមានជ័យសុខសម្បូរខេត្តក្រចេះអាងថាសកម្មភាពលួចទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋកំពុងកើតឡើងយ៉ាងច្រើនបណ្តាលឲ្យប៉ះពាល់ដល់សុវត្ថិភាពនិងការរស់នៅរបស់ប្រជាពលរដ្ឋអំពើចោរកម្មនេះបានគម្រាមកំហែងដល់គោលនយោបាយភូមិឃុំមានសុវត្ថិភាពរបស់រាជរដ្ឋាភិបាលដែលបានដាក់ឲ្យអាជ្ញាធរមូលដ្ឋានគ្រប់ភូមិឃុំស្រុកខណ្ឌក្រុងខេត្តរាជធានីអនុវត្តដើម្បីការពារសុវត្ថិភាពសន្តិសុខន
tam chi đàn Campuchia Việt Nam tha bạn đã control dọc lôi bị chung Việt Nam đã đào promoting sâu bản đào ở chân chiên Việt Nam tổng nhạc đâm lại sâu và bóp bởi chiên bà rốt khả mai. Bà rốt nâng ở nhà thô không rồi viên khép tạ cáo tổn ai bị chung môn dọc xì đặc xăm bởi rẽ xâm nóng bì bởi tì Việt Nam cắt tam phá lưu lùm nực nông khống nụt vừa ao thù lì hồi khăn lực hai phán nâng xâm lên rực dân chàng thang ngay chàng giúp rộng khăn đào cao rùa nớ nâng bạc bó đo sọc hợp hiểm. Cô mà chi vừa có cặp trụ lũa nơi sọc có thống khai cả ná bàn pháp tư cam trong phố mân trầy bạc sốc bếp cầm lăng bề ấm nâng mà chạy tì sát tạc hiếp để cho chập sách ở đó bỏ phụ quát đôi đầm râu ao thù vư cách xa nơi giá lên cặp trụ nơi tam phát tiền. Bạn tay mình trầy bạc sốc bếp ở an thà về thiên đạc thông mây ní chìa khu lạc đại cổ rụp tất tam ăn được đó bỏ rõ thà phí bào. Sớm nâng cừu nâng khai cầm tốt rùi bà rõm bì ca chùm nay thạ vi ca chả ớt nâng bây cài đầm rớ sinh nhạc mặt mật chú mật sắc xa bà thò mập húm đại khó chú mua thang ngay khai chả nam còn nớt nâng khó chú mua ở bụng mặt đài đầm bây đạp biện xông bà lòng sinh nhạc mặt mật chú mật sắc xa tụ tử dạp húm được bạn đốt nâng bêu khẳng mục. Lúc này nâng cây nhà bây giờ bật nè sạch chi tìm trầy cầm bà tìm xa yà rạp bêu mờ vật chủ Azizrei sai tam rịa đồ lộc thiệt đặc lấy từ shortwave tam cầm rất nâng cầm phố đây to tận này. Về bước chấp đi mong pram cần là đồ mong pram mũi cần là mong ở Campuchia. Lúc này nên ai sắp vật chủ Azizrei tam rịa đồ lộc thiệt đặc lấy mũi mơn pram pi pon pram pi roi sam sa pram kilohertz mà nâng cầm phố đắp pram pi mai. Về chốt chấp đi mong pram pi cần là đồ mong pram bay cần là tam rịa đồ lộc thiệt đặc lấy mũi mơn mũi pon pram bay roi hà sa kilohertz mà nâng cầm phố mập hay pram mai. Lúc này nên cái nhá có ai sắp gặp sai tour robot vật chủ Azizrei đào chốt được căn kế hát thành phố www.rfa.org/mai. Nên đáp tam cá sai bản tour robot vật chủ FM mũi chấm nút đốt to từ. Vật chú xâm lên côn khám ai FM 8.8.7.7.7 nâng khai cầm phốt đại sai nâng phê phước chắp bì mong phạm phí đào mong phạm bấy nâng phê giúp chắp bì mong phạm bút đào mong đọc dục. Vật chú mần đồn qua đàm miền sở trầy Campuchia FM 8.2.7 nâng phân nông phính FM 8.4.7.5 nâng khai cầm phông thống nâng FM 9.2.7.5 nâng khai xoài riêng đại sai nâng phê phước chắp bì mong phạm phí đào mong phạm bấy nâng phê giúp chắp bì mong đọc hẳn lạc đào mong đọc mũi khẩn lạc. Vật chú xâm bốc mông FM 105MHz nâng phê bước chạp bì mong phạm môi đồng mong phạm phí, nâng phê giúp chạp bì mong phạm bây gần lạc đồng mong phạm buôn gần lạc. Vật chú FM 90MHz nâng phạm vĩnh, vật chú khuyền mương FM 90.25MHz nâng hẹn mặt đồng bóng, vật chú sẵn sán FM 88.5MHz nâng hẹn cầm phong thống, nâng vật chú kỳ rì đồng rết FM 90.25MHz nâng hẹn ở đồng miền trình. Đẹp xài nơi phía phát chạp phía mong phạm mùi cần lạc đào mong phạm phí cần lạc, nâng phía giúp chạp phía mong phạm buôn cần lạc đào mong đắp cần lạc. Vật chú ông cơ rõ thá FM 95.5MHz nơi khách xìm riếp đẹp xài nơi phía phát chạp phía mong phạm phí đào mong phạm bấy, nâng phía giúp chạp phía mong đọc cần lạc đào mong đọc mùi cần lạc.
nâng vật chủ xâm lý Andra TV FM cao sắp chạch mà phây phạm mê khởi nơi khách xìm riếp, đẹp sai nơi phê prực chạp phì mong phạm phí đa mong phạm bấy, nâng phêu dục chạp phì mong phạm buôn đa mong đọc dục. Nhưng nhóm xôm chun phô đa lô nà niếng phô đông tàng khổng trù xa tàng ơ ở chú prà có tài năng sẽ gây sốc trong ràng rộng rướng có mấy thiên khliệt lời. Nhóm bạc tàng xa ra đá nâng lục dân xa miền phô đông tàng khổng càng nghe được vận động để sử dụng hợp pháp rộng rãi hơn. Hòa Ái trao đổi với ông Kent Ranjan, giám đốc điều hành trung tâm phục hồi sức khỏe Novus Medical Detox Center để tìm hiểu sự ích lợi cũng như sự tác hại của việc hợp thức hóa sử dụng cần sa. Phần chuyển âm do Chân Như thực hiện. Xin chào ông Kent Ranjan. Thưa ông, có những lo ngại nào khi mà cần sa ngày càng được vận động để được sử dụng một cách hợp thức hóa như là một loại dược phẩm hữu dụng cho những người cần đến? Yeah, well, first of all, let me just say that Novus is not in favor of legalization of marijuana. But I do know people